KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជោនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីបានលើកឡើងថាមានអ្នកសារព័ត៌មាននិងអ្នកនយោបាយខ្លះនិយាយអាក្រក់ពីកម្ពុជាខុសពីការពិតសម្ដេចនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសធ្វើជាគណៈអធិបតីនៃពិធីសម្ពោធដែលប្រារព្ធជាផ្លូវការស្ថានីយ៍អ្នកដំណើរថ្មីក្នុងព្រលានយន្តហោះអន្តរជាតិភ្នំពេញនៅព្រឹកមិញនេះបានលើកឡើងថាមានអ្នកសារព័ត៌មាននិងអ្នកនយោបាយខ្លះនិយាយអាក្រក់ពីកម្ពុជាខុសពីការពិតសម្ដេចតេជោសែនបានថ្លែងថាអ្នកសារព័ត៌មានមិនសុចរិតនិងអ្នកនយោបាយខ្លះគឺនិយាយអាក្រក់ពីកម្ពុជាដែលខុសពីការពិតផ្ទុយទៅវិញសម្ដេចបានលើកឡើងថាកម្ពុជាមានសុខសន្តិភាពពេញលេញហើយដោយសារកត្តាសន្តិភាពនេះហើយបានធ្វើឲ្យចំនួនភ្ញៀវទេសចរមានការកើនឡើងរហូតដល់ទៅ 4.7 លាននាក់ជាមួយគ្នាដើម្បីឲ្យកាន់តែប្រសើរសម្រាប់ព្រលានយន្តហោះកម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីក៏បានដាក់ការជំរុញផងដែរដល់ក្រុមមន្ត្រីនិងសមត្ថកិច្ចដែលបម្រើការងារនៅក្នុងព្រលានយន្តហោះទាំងអស់ត្រូវយកចិត្តទុកដាក់ផ្ដល់ភាពកក់ក្ដៅនិងទំនុកចិត្តដល់ភ្ញៀវទេសចរដើម្បីពួកគេវិលត្រឡប់មកទស្សនាកម្ពុជាជាមួយនឹងសាច់សាលោហិតនិងមិត្តភ័ក្តិជាច្រើនថែមទៀតនៅក្នុងនោះសម្ដេចក៏បានស្នើដែរសូមឲ្យមាន Wi-Fi និងមានអ៊ីនធឺណិតគ្រប់គ្រាន់សម្រាប់ព្រលានយន្តហោះដើម្បីបម្រើភ្ញៀវទេសចរឲ្យគេងាយតាក់ទងផ្ដល់ព័ត៌មានដល់ក្រុមគ្រួសាររបស់ពួកគេ